ជីដែរជីមួយទៀតចាំបងប្អូនដល់ហើយចេះបើពាក់មានប្រពន្ធជាអេលីកូទ័រខ្ញុំជិះរស់ស្រយទៅយកអ្នកឆែកវ៉ាន់ពីមិនដល់កបាន ជួយអ្នកឆ្នាំវត្តពីបណ្ដាផ្សេងទៀតដែលពាក់មីហើយនឹងឆែកបានជាអេលីកូទ័រទៅយកតែជុតពីហ្វាយរីងអញ្ចឹងត្រៀមលុយហើយណាបងត្រៀមលុយហើយណាបើត្រៀមលុយហើយសុំហូតមកត្រៀមមួយមក